មន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃបានលើកឡើងថាកម្ពុជាក៏ដូចជាពិភពលោកកំពុងពើប្រទះនឹងអំពើជញ្ដោមមនុស្សដែលជាក្តីបារម្ភយ៉ាងខ្លាំងខណៈថាកម្ពុជាកំពុងតែចំពោះទៅមុខនៃការបង្ក្រាបបទល្មើសក្នុងបទសម្ភាសន៍ជាមួយ VOA តាមទូរស័ព្ទអ្នកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជញ្ដោមមនុស្សបានថ្លែងថាដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តថាយើងមិនថយក្រោយទេថាគឺយើងបោះជំហានទៅមុខជានិច្ចសម្រាប់ការប្រឆាំងការជួញដូរមនុស្សបើទោះបីជាមើលមកឃើញមិនក្តៅប៉ុន្តែកម្ពុជាគឺតែងតែបន្តនៅការបដិញ្ញាចិត្តបតាមអ្នកស្រីជូប៊ុនអេងកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្រដើម្បីទប់ស្កាត់ការជួញដូរមនុស្សរួមមានបង្ការអនុវត្តច្បាប់ជួយគ្រប់គ្រងដល់ជនរងគ្រោះនិងកិច្ចសហប្រតិបត្តិការជាមួយដៃគូពាក់ព័ន្ធកាលពីថ្ងៃទី 20 ខែតុលាឆ្នាំ 2021ប្រទេសកម្ពុជាបានបើកយុទ្ធនាការដើរក្បួនដើម្បីបញ្ឈប់អំពើជួញដូរមនុស្សនៅខេត្តសៀមរាបដែលជាគោលដៅទេសចរណ៍សំខាន់មួយរបស់កម្ពុជា អ្នកស្រីជូប៊ុនអេងបានឲ្យដឹងទៀតថាកម្មវិធីយុទ្ធនាការដើរក្បួនដើម្បីបញ្ឈប់អំពើជញ្ដោមមនុស្សបានផ្ដល់ព័ត៌មានយ៉ាងទូលំទូលាយដល់សាធារណជនហើយប្រជាពលរដ្ឋទូទាំងប្រទេសបានជ្រួតជ្រាបអំពីសកម្មភាពនានាជុំវិញអំពើជញ្ដោមមនុស្សនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំ សំអាតប្រាប់ VOA ថាការធ្វើយុទ្ធនាការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋបានដឹងពីការជួញដូរមនុស្សគឺជារឿងមួយល្អប៉ុន្តែលោកថាការបង្កើនការបង្ក្រាបបទល្មើសនិងការហ្វឹកហ្វឺនមន្ត្រីជំនាញជារឿងចាំបាច់នៅក្នុងការលុបបំបាត់ការជួញដូរមនុស្សបន្តែមានការបង្កើតនៅការបង្ក្រាបនិងការទប់ស្កាត់ការជួញដូរនឹងបន្ថែមទៀតឲ្យបានមានប្រសិទ្ធភាពទីមួយគឺការអនុវត្តច្បាប់ប្រភេទឲ្យមានប្រសិទ្ធភាពទី2លុបបំបាត់រាល់អំពើពុករលួយនៅក្នុងការជួញដូរមនុស្សបើតាមលោកអំសំអាតកន្លងមករដ្ឋាភិបាលកម្ពុជាបានចាត់វិធានការជាបន្តបន្ទាប់ទៅលើការជួញដូរមនុស្ស ប៉ុន្តែលោកថានៅមិនទាន់មានប្រសិទ្ធភាពនៅឡើយទេដោយហេតុថាកម្ពុជានៅត្រូវបានក្រសួងការបរទេសសហរដ្ឋអាមេរិកដាក់ចំណាត់ថ្នាក់ទាបគួរឲ្យបារម្ភពាក់ព័ន្ធនឹងការជួញដូរមនុស្សរបាយការណ៍ស្តីពីការជួញដូរមនុស្សរបស់ក្រសួងការបរទេសអាមេរិកបានបង្ហាញថាប្រទេសកម្ពុជាបន្តស្ថិតនៅក្នុងចំណាត់ថ្នាក់ទាបបំផុតពាក់ព័ន្ធនឹងការចាត់វិធានការលុបបំបាត់ឬទប់ស្កាត់ការជួញដូរមនុស្សដែលនាំឲ្យប្រទេសអាស៊ីអាគ្នេយ៍
ការដដាល់ប្រតិបត្តិការឆបោកតាមអនឡាញស្ថិតនៅក្នុងចំណុចស្នូលនៃការវិដំឡៃស្ដីពីស្ថានភាពជួញដូរមនុស្សនៅកម្ពុជាអង្គភាពពករលួយនិងការពាក់ព័ន្ធរបស់មន្ត្រីរដ្ឋាភិបាលក៏ត្រូវបានរួមបញ្ចូលក្នុងការវិដំឡៃចំណាត់ថ្នាក់កម្រិតទី3នៃការចម្រើនតិចតួចទៅលើការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សរបាយការណ៍ប្រចាំឆ្នាំ2021បានសរសេរថា រដ្ឋាភិបាលកម្ពុជាមិនទាន់បានបំពេញពេញលេញចំពោះការលុបបំបាត់ការជួញដូរឲ្យមិនបានធ្វើឲ្យមានកិច្ចខិតខំគួរឲ្យកត់សម្គាល់ដើម្បីលុបបំបាត់សកម្មភាពជួញដូរមនុស្សដែលជាហេតុនាំឲ្យកម្ពុជាបន្តស្ថិតនៅក្នុងកម្រិតទី3របាយការណ៍បន្ថែមថាកម្រិត3មានន័យថារដ្ឋាភិបាលម្ចាស់ប្រទេសមិនបានប្រឹងប្រែងជំរុញកំភួននិងតាមបទដ្ឋានដូចមានចែងនៅក្នុងច្បាប់ស្ដីពីការការពារជនរងគ្រោះដោយការជួញដូរ កម្រិតទី2ស្ថិតក្នុងបញ្ជីតាមដានបានសេចក្តីថាទូរដ្ឋាភិបាលម្ចាស់ប្រទេសបានធ្វើកិច្ចការជាច្រើនគួរឲ្យកត់សម្គាល់តែមិនទាន់បានបំពេញគ្រប់នីយមបៈបរមាដែលមានចែងក្នុងនីយមបៈបរមាអំពីការជួញដូរមនុស្សហើយចំនួនជនរងគ្រោះនៅតែច្រើនខណៈរដ្ឋាភិបាលមិនទាន់ខិតខំដល់កម្រិតនិងមិនបង្ហាញភស្តុតាងជាទឹកតាំងគ្រប់គ្រាន់ថាខ្លួនបានព្យាយាមរីឯការពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA